ông ôn thuận bạc sông cứ thâu sạp chui đào sông và pru thể trang chui luôn chặt thẳng sông bản trôi mà đào tìm đi cứ cục sạp đào bên đây có không thể bắt bài là vậy này đi chuyện sông lại chặt thẳng luôn chặt cài vài luôn chặt thẳng ở sông với ô chơi nó đó hơi chậm bà ủ cầm rau bàn lục mà trong chụp cuộc nhom đặc nhom đặt tam lục đó luôn chặt thẳng lục cầm chui hơi quan trọng lục trời chui vừa rừng mùi ọc nhom sân như gì thế từ tiền bọc nhom nơiกรอมตกสะเพอរបស់ខ្ញុំមានផលសំខាន់មួយនៅខាងក្នុងរាជសារសម្ងាត់របស់ព្រះអង្គសារសម្ងាត់នោះសំខាន់ចំពោះទឹកដីខ្លាំងណាស់លោកយករបស់នោះមកសិនមកចាំខ្ញុំទៅជាមួយលោកទៀតនេះគឺមិនបានទេពួកយើងពិបាកណាស់ទើបអាចបន្លំខ្លួនចូលមកបានមិនអាចយកបាត់មកថាបានទេបើកន្លងហួរទៅខ្លាចៗតែជួយលោកមិនបានពុំមានទេចេះចុះលោកទៅជាមួយពួកយើងសិនទៅពេលត្រឡប់ទៅដល់ដំណាក់របស់លោកហើយយកការសម្ងាត់បានចាំពួកយើងរត់ចេញពីក្នុងជាមួយគ្នាទៅមិនបានទេខ្ញុំចាក់ចេញពីគុកស្លាប់មិនធម្មតាទេរាជធានីនឹងចលាចលកងទ័ពទាំងអស់នឹងតាមចាប់ខ្លួនខ្ញុំគឺគ្មានឱកាសទៅយករាជសារសម្បត្តិនោះមកវិញទេលោកម្ចាស់ឋានពេលនេះជាពេលអីដែរលោកចង់បានរាជសារសម្ងាត់របស់ស្ដេចអាយ៉ងនោះមកធ្វើស្អីទៀតទៅព្រះរាជសារសម្ងាត់របស់ព្រះអង្គសំខាន់ជាងជីវិតខ្ញុំទៅទៀតលោកមិនទៅយកឲ្យខ្ញុំទៅជាមួយលោកទេជាចាត់ការទៅមិនដាច់ឲ្យគេចាត់ការទេអ្វីត្បិតថ្ងៃនេះគ្មានដាវនៅក្នុងដៃបើសិនតែយើងចង់បង្ខំនោះខ្ញុំនឹងបោកក្បាលសម្រាប់ខ្លួននៅទីនេះព្រាតជើញអង្គុយទៅមិនហ៊ានទេអញ្ចឹងខ្ញុំក៏ដល់លោកឈរចុះឬតែមិនហ៊ានទេលោកម្ចាស់ឋានសុំចេញអង្គុយមិននេះលឺវាងអូហៅលោកថាយានជាฉันคือหัวยันจีในเทนจิឈ្មោះក្រៅគឺចិនឈិងលបងចិនឈិងក៏ជាអ្នកហាត់ផ្ដាច់គុណតាំងពីតូចមកលបងចិនឈិងអាយុប្រហែលហើយអាយុ30ឆ្នាំហើយខ្ញុំអាយុច្រើនជាងលោក3ឆ្នាំមិញនេះវាងអូនិយាយថាលោកជាបងប្អូនធေါ်គេដោយសារតែលំពេញចិត្តមកសម័យទៅរាប់អានគ្នាអាចត្រូវកំបិតវាងអូដែលប្រឡូកក្នុងពិភពគុណនោះពេញចិត្តបានលោកក៏ជាអ្នកក្លាហានម្នាក់ដែរមែនទេនេះជាពាក្យសរសើររបស់មនុស្សក្នុងពិភពគុណបើត្បិតតែខ្ញុំមិនចេះក្បាច់គុណតែដឹងថាតាំងពីដើមមកអ្នកក្លាហានសុទ្ធតែជាអ្នកមានសច្ចធម៌អាចឡើងភ្នំកំបិតចុះសមុទ្រភ្លើងបានថ្ងៃនេះលោកនឹងរបស់វាងអូចូលមកក្នុងគុកជាមួយនឹងខ្ញុំនេះគឺជាទង្វើរបស់អ្នកក្លាហានហើយគឺសូមសរសើរមែនទែនអបអូនហួរយល់យ៉ាងម៉េចចំពោះជនជាតិអឺរ៉ុបដែលហៅមនុស្សនគរយើងថាជាអ្នកជំនាញអាស៊ីបូព៌ាជនជាតិអឺរ៉ុបពួកស្អីគេថាអើពួកគេខ្ញុំប្រយុទ្ធខ្ញុំប្រកាសជាវាយពួកគេអត់ល្អតាមពិតហេតុតែជនជាតិអឺរ៉ុបក្អេងក្អាងមិនមែនគ្មានហេតុផលដែរការប្រយុទ្ធគ្នានៅជាអ៊ូកងទ័ពពីយ៉ាងបរាជ័យធ្វើឲ្យរាជការយើងបាត់បង់អំណាចកាត់ត្រីសគេជាច្រើនឆ្នាំមកហើយពេលជប់ខ្ញុំដេកមិនលក់ទេយល់ថាជនជាតិចិនយើងក្រៅពីវិជាសាស្ត្រនិងច្បាប់ទម្លាប់ហើយតើមានអ្វីអន់ជាងជនជាតិអឺរ៉ុបទៀតទៅខ្ញុំស្មានថាគឺជាការបាត់បង់នៃស្មារតីក្បាច់គុណក្នុងកងទ័ពសេរបស់អឺរ៉ុបនិងអ្នកប្រយុទ្ធរបស់ជប៉ុនគឺមិនដែលរលាយបាត់នោះទេតែនគរយើងក្រៅរាជការថាហើយរាជការចិនបញ្ជាហាមឃាត់ក្បាច់គុណគ្រប់ចំនួនរឹតតែធ្វើបាបប្រជារាស្ត្រយើងថែមទៀតហើយមកដល់ពេលនេះសមាមិត្តរបស់ពួកយើងមានប្រមាណអ្នកដែលមានរាងកាយមាំមួនរឹកពីអង្គអាចដូចជាអពូនហ៊ុនចឹងទៅគឺរឹតតែមានប្រជារាស្ត្រជាច្រើនរងគ្រោះដោយសារអភិញ្ញាស្គមសល់តែឆ្អឹងស្មារតីទ្រទ្រង់មិនបានហើយនេះបើចង់បង្កើតទឹកដីយើងឡើងវិញពឹងទៅលើតែការកែប្រែច្បាប់របស់មន្ត្រីគឺមិនគ្រប់គ្រាន់ទេត្រូវតែមានការខំប្រឹងពីគ្រប់ផ្នែកទៀតផងនិងការពង្រឹងខ្លួនទៀតផងឧទាហរណ៍អាប្អូនហួរដែលស្ថិតនៅក្នុងពិភពគុណពេលនេះនិយាយបាននេះធ្វើទៅខ្ញុំជាអ្នកហាត់គុណតែក៏អាចបញ្ចេញកម្លាំងបង្កើតទឹកដីឡើងវិញបានដែរប្រកាសហើយលោកម្ចាស់ឋានលោកមិនចង់អរគុណលបងវាងអូនេះលោកម្ចាស់ឋានពួកយើងបានសន្យាគ្នាហើយលោកជាមន្ត្រីធំរបស់រាជការក៏មិនអាចរាប់អានគ្នាជាបងប្អូនជាមួយនឹងអ្នកក្បាច់គុណដូចខ្ញុំទេមិនអីទេមិននេះខ្ញុំនិយាយជាមួយនឹងអាប្អូនហួរបានសប្បាយចិត្តណាស់ហើយក៏បាននិយាយដល់ជីវិតដែលខ្វៀលប្រពែនៅតាមព្រៃភ្នំជិះសេះលេងកំសាន្តតាមភ្នំល្បីឈ្មោះផងអញ្ចឹងគឺល្អខ្លាំងណាស់មកពួកយើងទាំងពីរបានសន្យាថាថ្ងៃក្រោយនឹងហៅឯងថាជាលបងទៀតផងនេះមិនបានទៅជាលោកចាស់ឋានជានៅក្មេងគេមិនចេះគិតទេតែបើហៅជុក
បិទផងខ្ញុំកាយខ្លួនទុកបិទផងបាយចេះស្អាតបាយចេះស្អាតខ្ញុំអើស្អាតផងបាយចេះទុកបិទផងពួកយើងចាំនៅទីនេះ4ថ្ងៃហើយកុំបិទវ៉ាងអូនោះគួរតែមិនមកទីដែរលំតាលីមិនអាចយកដាច់ខាតវ៉ាងអូដើរតាមឋានស៊ឺថងដោយស្មោះគឺគេមិនអាចមកជួយទេបាត់ជាមានមនុស្សធ្វើឲ្យបាយធ្លីដំណឹងហើយងើយក្បាលសម្លឹងទៅខាងលើមេឃអត់ទ្រាំនឹងការប្រមាថរសាទឹកដីខ្ញុំលើកបិទឡើងញញឹមទៅកាន់មេឃទៅឬនៅសម្រេចដោយខ្លួនឯងបងប្អូនធម៌របស់ខ្ញុំគឺប្អូនស្លាប់ជួយដល់ខ្ញុំក៏ព្រោះតែចង់ជួយលោកម្ចាស់ឋានខ្ញុំបានចូលមកដល់ទីនេះគឺគុកស្លាប់ទៅហើយរឿងនេះក៏គ្មានផ្លេចបាត់បានអ្វីដែរដូច្នេះសម្រាប់ចិត្តថាលោកប្អូនចាត់ការវាយលោកម្ចាស់ឋានឲ្យស្លាប់វិញអូចេញមកហើយចុះបាទអូកម្របានលោកស្មោះត្រង់ចំពោះខ្ញុំដល់ខ្ញុំស្ដាប់តាមលោកម្ដងចុះលោកម្ចាស់ឋានលោកគិតយល់ហើយប៉ុន្តែលោកត្រូវជួយធ្វើរឿងមួយឲ្យខ្ញុំសិននិយាយទៅផ្ទះរបស់ខ្ញុំនៅក្រោមតុកសភៅរបស់ខ្ញុំមានផលសម្ងាត់មួយនៅខាងក្នុងមានរាជសារសម្ងាត់របស់ព្រះអង្គសារសម្ងាត់នោះសំខាន់ចំពោះទឹកដីខ្លាំងណាស់លោកយករបស់នោះមកសិនមកចាំខ្ញុំទៅជាមួយលោកទៀតនេះគឺមិនបានទេនេះពួកយើងពិបាកណាស់ទើបអាចបន្លំខ្លួនចូលមកបានមិនអាចឲ្យបាត់មកថាបានទេបើកន្លងហួរទៅខ្លាចតែជួយលោកមិនបានពុំមានទេចេះចុះលោកទៅជាមួយពួកយើងសិនទៅពេលត្រឡប់ទៅដល់ដំណាក់របស់លោកហើយយកការសម្ងាត់បានចាំពួកយើងរត់ចេញពីក្រុងជាមួយគ្នាទៅមិនបានទេខ្ញុំចាក់ចេញពីគុកស្លាប់មិនធម្មតាទេរាជធានីនឹងចលាចលកងទ័ពទាំងអស់នឹងតាមចាប់ខ្លួនខ្ញុំគឺគ្មានឱកាសទៅយករាជសារសម្ងាត់នោះមកវិញទេលោកម្ចាស់ឋានពេលនេះជាពេលអីដែរលោកនឹងចង់បានរាជសារសម្ងាត់របស់ស្ដេចអាយ៉ងនោះមកធ្វើស្អីទៀតទៅព្រះរាជសារសម្ងាត់របស់ព្រះអង្គសំខាន់ជាងជីវិតខ្ញុំទៅទៀតលោកមិនទៅយកឲ្យខ្ញុំទៅជាមួយលោកទេជាចាត់ការទៅមិនបាច់ឲ្យគេចាត់ការទេហើយត្បិតថ្ងៃនេះគ្មានដាវនៅក្នុងដៃបើសិនតែយើងចង់បង្ខំនោះខ្ញុំនឹងបោកក្បាលសម្រាប់ខ្លួននៅទីនេះព្រាបជើញអង្គុយទៅមិនហ៊ានទេអញ្ចឹងខ្ញុំក៏ដល់លោកឈរចុះរត់តែមិនហ៊ានឋានទេលោកម្ចាស់ឋានសុំចេញអង្គុយមិញនេះលឺវ៉ាងអូហៅលោកថាយានជាចឹងគឺហួរយានជានៅធានជីងឈ្មោះក្រៅគឺចិនឈិញលបងចិនឈិញក៏ជាអ្នកហាត់ក្បាច់គុនតាំងពីតូចមកលបងចិនឈិញអាយុប្រមាណហើយអាយុ30ឆ្នាំហើយខ្ញុំអាយុច្រើនជាងលោក3ឆ្នាំមិញនេះវ៉ាងអូននិយាយថាលោកជាបងប្អូនធေါ်គេដោយសារតែលំពេញចិនមកសមមិញទៅរាប់អានគ្នាអាចត្រូវកំបិតវ៉ាងអូដែលប្រឡូកក្នុងពិភពគុណនោះពេញចិត្តបានលោកក៏ជាអ្នកក្លាហានម្នាក់ដែរមែនទេនេះជាពាក្យសរសើររបស់មនុស្សក្នុងពិភពគុណបើក្បិតតែខ្ញុំមិនចេះក្បាច់គុណតែដឹងថាតាំងពីដើមមកអ្នកក្លាហានសុទ្ធតែជាអ្នកមានសច្ចធម៌អាចឡើងភ្នំក្បិតចុះសមុទ្រភ្លើងបានថ្ងៃនេះលោកនឹងលបងវ៉ាងអូចូលមកក្នុងគុកជាមួយនឹងខ្ញុំនេះគឺជាទង្វើរបស់អ្នកក្លាហានហើយគឺសូមសរសើរមែនទែនអបអូនហួរយល់យ៉ាងម៉េចចំពោះជនជាតិអឺរ៉ុបដែលហៅមនុស្សនគរយើងថាជាអ្នកជំងឺអាស៊ីបូព៌ាជនជាតិអឺរ៉ុបគួរស្អប់កែងកាបើពួកគេហ៊ានសុំខ្ញុំប្រយុទ្ធខ្ញុំប្រកាសជាវាយពួកគេអត់ដឹងល្អតាមពិតហេតុតែជនជាតិអឺរ៉ុបក្អេងក្អាងមិនមែនគ្មានហេតុផលដែរការប្រយុទ្ធគ្នានៅជាអ៊ូកងទ័ពពេយ៉ាងបរាជ័យធ្វើឲ្យរាជការយើងបាត់បង់អំណាចកាត់ត្រីសងគេជាច្រើនឆ្នាំមកហើយពេលជប់ខ្ញុំដេកមិនលក់ទេយល់ថាជនជាតិចិនយើងក្រៅពីវិជាសាស្ត្រនិងច្បាប់ទម្លាប់ហើយតើមានអ្វីអន់ជាងជនជាតិអឺរ៉ុបទៀតទៅខ្ញុំស្មានថាគឺជាការបាត់បង់ផ្នែកស្មារតីក្បាច់គុណក្នុងកងទ័ពសេះរបស់អឺរ៉ុបនិងអ្នកប្រយុទ្ធរបស់ជប៉ុនគឺមិនដែលរលាយបាត់នោះទេតែនគរយើងក្រៅរាជការថាហើយរាជការចេញបញ្ជាហាមឃាត់ក្បាច់គុណគ្រប់ចំនួនរឹតតែធ្វើបាបប្រជារាស្ត្រយើងថែមទៀតហើយមកដល់ពេលនេះសមមិត្តរបស់ពួកយើងមានប្រមាថអ្នកដែលមានរាងកាយមាំមួនរឹកពីអង្គអាចដូចជាអប្អូនហ៊ុនចឹងទៅ
គឺរដ្ឋមានប្រជារាស្ត្រជាច្រើនរងគ្រោះដោយសារអភិនស្គមសល់តែឆ្អឹងស្មារតីទ្រទ្រង់មិនបានហេតុនេះបើចង់បង្កើតទឹកដីយើងឡើងវិញពឹងទៅលើតែការកែប្រែច្បាប់របស់មន្ត្រីគឺមិនគ្រប់គ្រាន់ទេត្រូវតែមានការខំប្រឹងពីគ្រប់ផ្នែកទៀតផងនិងការពង្រឹងខ្លួនទៀតផងឧទាហរណ៍អាប្អូនហូដែលស្ថិតនៅក្នុងពិភពគុណពេលនេះនិយាយបែបនេះអ្វីទៅតែខ្ញុំជំនះហាត់គុណតែក៏អាចបញ្ចេញកម្លាំងបង្កើតទឹកដីឡើងវិញបានដែរប្រកាសហើយលោកម្ចាស់ឋានលោកមើលចុះអរគុណលបងវាងអូនេះលោកម្ចាស់ឋានពួកយើងបានសន្យានឹងគ្នាហើយលោកជាមន្ត្រីធំរបស់រាជការក៏មិនអាចរាប់អានគ្នាជាបងប្អូនជាមួយនឹងអ្នកក្បាច់គុណដូចខ្ញុំទេមិនអីទេមិននេះខ្ញុំនិយាយជាមួយនឹងអាប្អូនហូបានសប្បាយចិត្តណាស់ហើយក៏បាននិយាយដល់ជីវិតដែលខ្វៀលពពែនៅតាមព្រៃភ្នំជិះសេះលេងកំសាន្តតាមភ្នំល្បីឈ្មោះផងអញ្ចឹងគួរល្អខ្លាំងណាស់មកពួកយើងទាំងពីរបានសន្យាថាថ្ងៃក្រោយនឹងហៅឯងថាជាលបងទៀតផងនេះមិនយ៉ាងបានទៅចិនជាលោកម្ចាស់ឋានចិនជានៅក្មេងគេមិនចេះគិតទេហើយទុកជីវិតផងខ្ញុំកាយខ្លួនទុកជីវិតផងបាយចេះស្រាប់ទៅបាយនេះស្រាប់ទៅឲ្យខ្ញុំឲ្យស្រាប់ទៅទុកជីវិតផងបាយទៅទុកជីវិតផងពួកយើងចាំនៅទីនេះ4ថ្ងៃហើយកំបិតវាងអូនោះគួរតែមិនមកទីដឹងដើមចាលីមិនអាចជាដាច់ខាតវាងអូដើរតាមឋានស៊ឺថងដោយស្មោះគឺគេមិនអាចមិនជួយទេបើជាមានបណ្ដូលធ្វើឲ្យបែកធ្លាយដំណឹងហើយងើយក្បាលសម្លឹងទៅខាងលើមេឃអត់ទ្រាំនឹងការប្រមាថរក្សាទឹកដីខ្ញុំលើកកំបិតឡើងញញឹមទៅកាន់មេឃទៅរឹសនៅសម្រេចដោយខ្លួនឯងសម្រេចដោយខ្លួន